សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងខ្មោចដើមពោកាលពីសម័យខ្មែរក្រហមគេតែងតែយកខ្មោចទៅប្លង់ចោលនៅក្រោមដើមពោធិ៍មួយដើមដែលនៅក្បែរផ្លូវមួយក្នុងខេត្តសៀមរាបអ្នកស្រុកអ្នកភូមិតែងតែបានជួបខ្មោចគ្រប់ប្រភេទនៅពេលពួកគេធ្វើដំណើរនៅតាមដងផ្លូវនោះថ្ងៃមួយមានតានិងយាយមួយគូបានជិះកង់របស់ពួកគាត់កាត់ទីនោះពួកគាត់ទាំងពីរនាក់តែងតែក្រោកពីព្រលឹមស្រាងៗដើម្បីដឹកបន្លែទៅលក់នៅឯផ្សារប្រហែលជារាសីរបស់តានិងយាយស្រុតចុះទើបធ្វើឲ្យគាត់បានជួបខ្មោចនារីម្នាក់កំពុងតែឈរនៅកណ្ដាលផ្លូវនៅក្បែរដើមពោធិ៍នោះយាយតាឃើញដូច្នោះក៏ចម្លែកក្នុងចិត្តនឹកគិតមិនដល់ថាជានរណាដែលក្លាហានហ៊ានមកឈរម្នាក់ឯងនៅកណ្ដាលផ្លូវទាំងមេឃងងឹតបែបនេះតាឃើញដូច្នោះក៏និយាយទៅកាន់នារីនោះថាទីតមីនាងចេញពីផ្លូវអ៊ំប្រយ័ត្នអ៊ំបុកណាភ្នែកអ៊ំមើលអត់សូវច្បាស់ទេឲ្យខ្ញុំចេញទៅណាបើនេះជាកន្លែងខ្ញុំរកស៊ីយីមីនាងរកស៊ីអីនៅម្ដុំនេះក្មួយមិនឃើញមានអ្នកណាអ្នកណីផងស្ងាត់ឲ្យជ្រាបគឺរកស៊ីចាប់មនុស្សនឹងណាតានិយាយហើយខ្មោចនាងដាក៏ងាកមករកតានិងយាយដោយមានឈាមហូររហាមចេញពីកែវភ្នែករបស់នាងតាច័ន្ទឃើញដូច្នោះហើយក៏លោតចុះពីលើកង់ដែលកំពុងតែជិះដឹកបន្លែចោលទៅលើដីហើយលោតឡើងលើកង់របស់យាយដែលកំពុងតែជិះនៅពីក្រោយយាយនិងតាព្យាយាមធាក់កង់ជើងឡើងញាប់ដូចជាម៉ាស៊ីនដេរលុះវេលាព្រឹកឡើងតាច័ន្ទក៏ដំណាលរឿងហេតុដែលកើតឡើងប្រាប់អ្នកជិតខាងធ្វើឲ្យម្នាក់បះរោមខ្ញាក់ព្រឺសម្បុរគីងគក់មិនតែប៉ុណ្ណោះគាត់ក៏បានណែនាំក្មេងៗមិនឲ្យទៅលេងនៅកន្លែងនោះឬក៏ទៅធ្វើរឿងអ្វីមិនល្អនៅកន្លែងនោះទេព្រោះថានៅទីនោះគឺជាកន្លែងដែលមានខ្មោចរស់នៅបើមិនចង់មានជោគជតាអាក្រក់នោះទេគឺគួរតែរស់នៅមនុស្សដោយមនុស្សហើយវិញ្ញាណដោយវិញ្ញាណក្រោយស្ដាប់តាច័ន្ទនិយាយហើយអ្នកខ្លះក៏ជឿរីឯអ្នកខ្លះទៀតក៏មិនជឿទៅលើរឿងខ្មោចនោះដែរដូចជាក្រុមនៃមនជាដើមក្រុមនៃមនគឺជាក្រុមក្មេងទំនើងនៅក្នុងភូមិពួកគេមានគ្នា3នាក់ដែលមាននាយមនជាមេក្រុមនាយនេះចូលចិត្តធ្វើទង្វើឌឺនៅអ្វីដែលគេហាមឃាត់ណាស់កាលណាតែគេរឹតតែហាមនាយនេះរឹតតែចង់ធ្វើថ្ងៃមួយនាយនេះក៏បាននាំបាក់ពួករបស់ខ្លួនទៅលេងនៅកន្លែងដែលមានដើមពោធិ៍ធំនោះពួកគេគ្មានជំនឿទៅលើរឿងខ្មោចនោះឡើយព្រោះតែពួកគេមិនដែលបានជួបប្រទះនៅហេតុការណ៍បែបនេះពីមុនមកនោះទេក្រុមនាយនេះបានដើរទៅជិតដើមពោធិ៍ធំនោះហើយក៏និយាយឡកលើយចោលថាវាមិនដែលមានខ្មោចព្រាយបិសាចឯណាទេបើមានមែនធ្វើអីអញកើតមើលមកអញណាសាក់យន់ពេញខ្លួនអានាងខ្មោចគ្មានធ្វើស្អីអញកើតទេអេពួកឯងចាំដល់ណាទៀតផាវនៅនឹងដៃនោះអុចបោះទៅក្រោមដើមពោធិ៍នោះទៅធ្វើឲ្យខ្មោចនឹងវាដឹងម្ដងមើលថាខ្មោចនឹងផាវអាណាខ្លាំងជាងនិយាយរួចក្រុមនាយមនក៏អុចផាវនោះបោះទៅក្រោមដើមពោធិ៍ឬសូផោងផាំងធ្វើឲ្យបាក់សីបាក់សានៅម្ដុំនោះញាក់ពីទ្រនំផ្អើលឈូឆរឡើងបន្ទាប់ពីសប្បាយអស់ចិត្តហើយពួកគេក៏ឡើងម៉ូតូត្រឡប់ទៅផ្ទះវិញរៀងខ្លួនថ្ងៃដំបូងក្រុមនាយមនមិនទាន់បានជួបប្រទះនៅហេតុការណ៍ចម្លែកអ្វីនោះទេទើបធ្វើឲ្យពួកគេមានជំនឿកាន់តែខ្លាំងថានៅលើលោកនេះគ្មានខ្មោចព្រាយបិសាចអ្វីនោះឡើយថ្ងៃបន្ទាប់ពេលដែលពួកគេចេញពីកន្លែងផឹកស៊ីមួយកន្លែងនាយមនក៏បានបបួលក្រុមរបស់ពួកគេទៅលេងនៅកន្លែងនោះម្ដងទៀតគេចុះពីលើម៉ូតូដើរសំដៅទៅរកដើមពោធិ៍នោះហើយក៏ស្រដីថាណែពួកឯងតាច័ន្ទគាត់ហាម5មិនឲ្យក្មេងៗមកលេងទីនេះព្រោះនៅទីនេះមានខ្មោច
តែយើងមកប៉ុន្មានដងហើយមិនទាន់បានឃើញខ្មោចឯណាវាហ៊ានក្អកជាមួយយើងផងពួកវាមិនហ៊ានក្អកលបងបើពួកវាអត់មានខ្សែផងបើលបងវិញមានខ្សែពេញខ្លួនហើយសុទ្ធតែស្នាមខ្សែតីដែលអ៊ំគាត់វាយទៀត និយាយរួចនាយជេងលួចសើចខែតែសើចមិនទាន់បានឆ្អែតផងនាយមនក៏ដើរទៅខោកក្បាលនាយនេះមួយក្រញយ៉ាងចាស់ដៃបន្ទាប់មកនាយមនក៏ដើរទៅជិតដើមពោធិ៍នោះហើយក៏ចាប់ផ្ដើមរូតខោរបស់គេដើម្បីបត់ជើងតូចនៅទីនោះគេមិនបានមើលឃើញអំពីភាពខឹងសម្បាររបស់ខ្មោចដែលកំពុងអាស្រ័យនៅនឹងដើមពោធិ៍នោះឡើយក្រោយពីបត់ជើងតូចរួចហើយនាយមនក៏បបួលគ្នាឡើងម៉ូតូត្រឡប់ទៅផ្ទះវិញបាត់ទៅដោយសារតែនាយនេះជាក្មេងទំនើងគ្មានគ្រូបាអាចារ្យណាប្រដៅបានទើបជារៀងរាល់ថ្ងៃគេគិតតែពីដើរលេងជួបជុំពួកភឿនមិនខ្វល់ពីម៉ែឪដែលចាស់នៅផ្ទះនោះឡើយនិយាយមិនទាន់ផុតពីមាត់ផងគេក៏ជិះម៉ូតូទៅជួបម្ដាយរបស់គេនៅឯភូមិមួយទៀតនាយនេះមិនបានដឹងថាថ្ងៃនេះរាសីគេកំពុងតែស្រុតចុះនោះទេហើយម្ចាស់កម្មពីរបស់គេក៏កំពុងតែតាមគេមកពីក្រោយដែរនាយមនបានបើកម៉ូតូយ៉ាងលឿនស្លេវដូចជារាល់ដងព្រមទាំងមានកាច់រឹកកាច់រៀងតាមផ្លូវធ្វើមើលតែផ្លូវឯកជនក៏ប៉ុន្តែពេលដែលម៉ូតូរបស់គេជិះផុតពីភូមិមិនទាន់បានប៉ុន្មានម៉ែត្រផងកង់ម៉ូតូរបស់គេក៏របេះចេញពីម៉ូតូដោយមិនដឹងមូលហេតុបណ្ដាលឲ្យម៉ូតូដួលទៅលើដី 3-4 ត្រឡប់នៅពេលឃើញនាយមនជួបគ្រោះថ្នាក់បែបនេះអ្នកភូមិមិនមានអារម្មណ៍ស្រណោះអាឡោះអាឡាយអ្វីឡើយព្រោះពួកគេមិនចូលចិត្តនាយមនប៉ុន្មាននោះទេមានតែបន់ឲ្យស្លាប់ថែមនេះបានសមទៅនឹងពាក្យសុភាសិតខ្មែរលើកឡើងថាកុំស្លាប់ដូចពស់រស់ដូចកង្កែបទោះបីជាមនុស្សខ្លះស្អប់មិនចូលចិត្តនាយមនមែនតែក៏នៅមានមនុស្សមួយចំនួនដែលឃើញគ្រោះថ្នាក់បែបនេះនៅតែនាំគ្នាទៅជួយលើកនាយនេះទៅមន្ទីរពេទ្យមួយអាទិត្យក្រោយមកនាយមនមានសភាពល្អប្រសើរឡើងជាងមុនគេក៏ត្រូវបានគ្រូពេទ្យអនុញ្ញាតឲ្យមកផ្ទះវិញធម្មតាក្រោយពីជួបអបតវហេតុនាយមនមិនសូវបានចេញទៅជួបមិត្តភ័ក្តិរបស់គេប៉ុន្មាននោះទេគឺគេនៅផ្ទះជួយការងារឪពុកម្ដាយរបស់គេបន្តិចបន្តួចថ្ងៃមួយនៅពេលដែលគេកំពុងតែអង្គុយគិតឡើងវិញអំពីហេតុការណ៍ដែលបានកើតឡើងស្រាប់តែបានឃើញមិត្តភ័ក្តិរបស់គេមកលេងនឹងគេកាលណាតែបានចូលមកដល់ក្រោមផ្ទះភ្លាមនាយជេងក៏បាននិយាយចំអន់នាយមនលេងថាយីអាមនឯងមានសង្សារពីអង្កាលមិនអញមិនដែលដឹងសោះហាលួចតាក់ទងគ្នាបានប្រហែលថ្ងៃហើយអានេះមកអាក្រក់មែនតែមានសង្សារស្អាតដូចតារាវើយនិយាយរួចនាយជេងក៏បានដើរទៅរកទឹកផឹកនៅខាងក្រោយផ្ទះបាត់ទៅចំណែកឯនាយមនវិញដោយមិនដឹងរឿងថានាយជេងកំពុងតែនិយាយអំពីអ្វីគេក៏ចេះតែធ្វើមុខភ្លឺនាយជេងមិនបានអធិប្បាយអ្វីឡើយដោយគិតថាខ្លាចមិត្តភ័ក្តិអៀនព្រោះទៅតែមានសង្សារថ្មីថ្មោងមិនចង់បង្អាប់បង្អោនមិត្តភ័ក្តិច្រើនពេកនោះទេនាយនេះតែងតែលួចដៀងភ្នែកក្រឡេកទៅមើលស្រីម្នាក់ដែលគេគិតថាជាសង្សារនាយមននោះនាងនោះមិនបាននិយាយស្ដីអ្វីឡើយគិតតែពីសម្លឹងទៅរកនាយមនដូចចង់ហែកសាច់នាយនេះយកមកឆីមកលេងមិត្តភ័ក្តិបានមួយស្របក់នាយជេងក៏លានាយមនត្រឡប់ទៅផ្ទះវិញព្រោះវាល្ងាចណាស់ទៅហើយមនុស្សគ្រប់គ្នាគេសុទ្ធតែមើលឃើញនារីចម្លែកម្នាក់នោះលើកលែងតែគ្រួសារនាយមនតែប៉ុណ្ណោះដែលមើលមិនឃើញនារីចម្លែកម្នាក់នោះតែងតែដើរតាមនាយមនទៅគ្រប់ទីកន្លែងតែអ្វីដែលចម្លែកគឺនាងមិនដែលហាស្ដីជាមួយអ្នកណាឡើយរីឯភ្នែកក៏ចេះតែសម្លឹងនាយមនជាប់មិនដាច់នោះទេដោយឃើញសភាពបែបនេះអស់មួយរយៈធំថ្ងៃមួយនាយជេងក៏សម្រេចចិត្តសាកសួរនាយមននៅពេលដែលគេមានឱកាសបានទៅលេងផ្ទះនាយនេះម្ដងទៀតព្រោះចាប់តាំងពីគេឃើញនារីចម្លែកនោះមកនាយមនមិនដែលនិយាយអ្វីឲ្យគេស្ដាប់ឡើយអេអាមនមិនហើយបានធូរទៅនៅបើធូរហើយនឹងអាលទៅសម្ពោធផ្លូវថ្មីមួយទៀតណយីអានេះវើយសម្ពោធអីគ្រោះថ្នាក់ម្ដងចង់រៀងមួយជីវិតអេនិយាយអញ្ចឹងអត់ឃើញសង្សារឯងទៅណាមិនហៅមកជម្រាបសួរអញផងសង្សារឯណាអញមានសង្សារមកពីណាមកសក់ក្បាលអញកន្ទ្រើងអញ្ចឹងស្រីណាមកស្រឡាញ់អញទេស្រីម្នាក់នោះដែលអញឃើញតាំងពីឯងមកផ្ទះដំបូងនោះណា
ឃើញតាមឯងទៅគ្រប់ទីកន្លែងហើយអ្វីដែលសំខាន់មិនមែនតែអញទេឃើញតែឯងនោះអ្នកផ្សេងក៏គេឃើញដែរតែគេមិនហ៊ាននិយាយព្រោះនាងនោះមើលទៅកាចណាស់ដល់តែឯងនិយាយអញ្ចឹងទៅអញដូចជាមិនស្រួលក្នុងចិត្តមិនទេអានិយាយគ្នាបានមួយសន្ទុះរហូតដល់ដឹងរឿងហើយនាយជេងក៏គិតថានារីដែលគេតែងតែឃើញនោះមិនមែនជាមនុស្សធម្មតានោះឡើយតែអាចជាពពួកព្រាយបិសាចឬវិញ្ញាណដែលមកតាមចងកម្មចងពៀជាមួយនឹងនាយមនទៅវិញចំណែកឯនាយមនវិញមិនសូវជាជឿប៉ុន្មាននោះឡើយទើបបានជាមិនសូវខ្វាយខ្វល់អំពីរឿងនេះដោយនឹកស្មានថានាយជេងកុហកខ្លួនលេងចំណេរកាលក្រោយមកនាយមនក៏ចាប់ផ្ដើមមានអារម្មណ៍មិនស្រួលហាក់បីដូចជាមាននរណាម្នាក់ចេះតែដើរតាមខ្លួនហើយសម្លឹងមកខ្លួនគេរហូតរាត្រីមួយនៅពេលដែលមនុស្សម្នានិន្ទ្រាអស់ទៅនៅឡើយតែនាយមនដែលដេកមិនលក់រសាប់រសល់ប្រះខ្លួនចុះឡើងនៅលើគ្រែនាយមនខំប្រឹងសំងំដេកតែគេស្រាប់តែមានអារម្មណ៍ថាដូចជាមាននរណាកំពុងតែសម្លឹងមករកគេក៏ព្យាយាមធ្វើដូចធម្មតាតែទ្រាំនឹងភាពចង់ដឹងចង់ឮមិនបានគេក៏សម្រេចចិត្តបើកភ្នែកមកមើលអ្វីដែលគេបានឃើញនៅក្នុងគ្រានោះគឺនារីម្នាក់ដែលមានសភាពរលេះរលួយភ្នែកលៀនចេញមកខាងក្រៅដោយមានឈាមហូរស្រក់សស្រាក់ក្រចកវែងសក់កណ្ដាញ់វែងអន្លាយកំពុងតែដើរមករកគេនាយមនប្រឹងប្រមូលកម្លាំងដើម្បីក្រោកចេញពីបន្ទប់តែគេក្រោកមិនរួចសោះឡើយដូចជាមានអ្វីមកសង្កត់ពីលើគេយ៉ាងដូច្នោះដែរនារីម្នាក់នោះដើរមកជិតនាយមនហើយក៏លៀនអណ្ដាតយ៉ាងវែងរបស់នាងមករុំកនាយមនយ៉ាងតឹងហើយនិយាយទាំងកំរោលទៅរកគេថា Hello អាប្រុសមកឌឺអកអូយផ្លេចគិតថាឯងរុំកវានិយាយមិនកើតហាខ្មោចក៏ចេះផ្លេចខ្លួនដែរវើយអូខេយើងព្រមប្រឡែងឯងឲ្យឯងនិយាយយើងប្រឡែងអណ្ដាតយើងហើយនិយាយមកអណ្ដាតស្អុយម៉ែអាស្អុយមិនដែលដោះធ្មេញទេអីខ្មោចឯណាចេះដោះធ្មេញនោះវើយទោះបីជាមានធ្មេញក៏គ្មានពេលដោះដែរព្រោះរវល់តែលងគេហើយឯងតាមអញមកតាំងពីពេលណាហើយតាមមកធ្វើអីកុំប្រាប់ថាចង់ចាប់អញធ្វើប្តីវើយណែទោះយើងជាខ្មោចក៏មានកិត្តិយសដែរយើងមិនទៅយកអាប្រុសសក់ក្រញាញ់មុខដូចគូតឆ្នាំងរៀងកញ្ចាញ់ចេកដូចឯងទេយើងតាមឯងព្រោះឯងបានបំពេញកន្លែងយើងឯងទៅជួសនោមកន្លែងយើងទៅអុជផាវដាក់កន្លែងយើងផ្ទុះសឹងតែបែកមេជើងយើងពួកឯងនេះសំតែស្លាប់នៅរស់រៀនមានជីវិតមិនព្រមសាងអំពើល្អទេដល់ចិត្តដល់ថ្ងៃអវសានទើបភ្ញាក់ខ្លួនសារជាតិជាមនុស្សប្រុសដូចពួកឯងនេះដើរធ្វើបាបតែមនុស្សដែលតល់ច្រកឲ្យរស់យ៉ាងវេទនាដូចជាស្លាប់ដូចជារស់មិនដឹងជាចង់និយាយពីស្អីទេវើយស្ដាប់មិនយល់តល់តែសោះគឺយើងនិយាយអំពីទុក្ខលំបាកដែលមនុស្សប្រុសធ្វើមកលើយើងកាលដែលយើងនៅមានជីវិតឯងជាខ្ទើយឬបានជាស្ដាប់ភាសាមនុស្សស្រីមិនយល់អួយច្រឡំបានជាស្ដាប់ភាសាខ្មោចស្រីមិនយល់យើងនឹងតាមចងកម្មចងពៀឯងរហូតដល់ឯងទ្រាំលែងបាននិយាយតែប៉ុណ្ណេះខ្មោចនាងដាក៏រលាយបាត់ស្រមោលទៅបន្សល់ទុកនៅភាពភ័យខ្លាចជាខ្លាំងដល់នាយមនលុះព្រឹកឡើងនាយមនក៏និយាយរឿងរ៉ាវទាំងប៉ុន្មានប្រាប់ម្ដាយរបស់គេធ្វើឲ្យម្ដាយរបស់គេនៅមិនសុខនាំកូនទៅរកគ្រូទាយដើម្បីឲ្យគាត់ជួយស្រោចទឹករំដោះគ្រោះចង្រៃចេញលោកគ្រូទាយនោះបានប្រាប់នាយមនឲ្យប្រុងប្រយ័ត្នខ្លួនព្រោះម្ចាស់កម្មពៀរបស់គេកំពុងតែតាមមករកគេហើយក៏ប៉ុន្តែក្រោយមកនាយមនខំប្រឹងរកគ្រូស្រោចទឹករំដោះគ្រោះយ៉ាងណាក៏នៅមិនបាត់ភាពចង្រៃដែលតាមគេនោះឡើយ
រហូតដល់គេបានទៅជួបព្រះសង្ឃក៏ប្រាប់ឲ្យខិតខំធ្វើបុណ្យសន្សំកុសលដើម្បីបានរំដោះគ្រោះចង្រៃចេញពីខ្លួនរបស់គេផងនិងបានកសាងអំពើល្អទុកសម្រាប់ថ្ងៃខាងមុខផងទើបនាយនេះបានរួចផុតពីគ្រោះចង្រៃបន្តិចម្ដងហើយរស់នៅបានសុខសាន្តដរាបរៀងទៅអើយលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចដើមពោធិ៍សូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា